ជាសំក្របនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីក្នុងនេះដែរនឹងខ្ញុំមានអត្តបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអមហួរប្រពន្ធប្រកាសតាមចាប់ខ្លួនពេញបណ្ដាញសង្គមស្រាប់តែ admin ជីញចកមិនខ្វល់រឿងបោះសម្ដីក្ដឹងបែបនេះទៀតថា ជាជាការបัฒនាដែលកាលពីពេលថ្មីថ្មីនេះមហាយជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងពេញបណ្ដាញសង្គមក្រោយអេដមីនជីងចော့ចានឹងភរិយាគឺអ្នកនាងទ្រីងផូឡាចាផ្សះផ្សាត្រូវរើគ្នាមិនតวนបានប្រមាណផងនោះចាស្រាប់តែអ្នកនាងទ្រីងផូឡាចាប្រកាសតាមចាប់អេដមីនជីងចော့ចាដោយបានអះអាងថាចាអេដមីនជីងចော့លួចប្រាក់10000ដុល្លារឲ្យរត់ទៅពូស័នបាត់ ចា hay tem teng tom lieb baep nih tha ka lai nih keu kraok pi cha kraok pi cho cha kraok pi cho vai bis san lop cha neu tngai cha neu tae mok lai lok thver doich khmien reung vai cha ka leuk leng cha nang trom sap krob baep yang keu khnyom che at hai cha keu khnyom hot hai cha hot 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 ro cha hot nang leuk leng tiet nah ជាទីលេងមិនព្រមកុំចាកុំរៀមសម្លាំងចាទៀតថាទិញកំភ្លើងមកបាញ់ផងចាវាយឲ្យងាប់ផងចាអញ្ចឹងត្រូវតែចាមកប្រជុំមកច្បាប់ជាមួយខ្ញុំចាកុំរត់មកធ្វើកិច្ចសន្យាជាមួយចាច្បាប់ថាខ្ញុំលេងគ្នាចាលេងហើយចាมันប៉ះពាល់ជីវិតខ្ញុំចាមានសាក់សៃចាមានចាផុសតាងទាំងអស់ ជាក្រោយច្បាប់ដោះស្រ័យយ៉ាងណាមិញក្រោយពេលអ្នកនាងទ្រីងផឡេចាប់ប្រកាសស្វែងរកចាប់ខ្លួនបែបនេះហើយនោះចាស្រាប់តែពេលនេះអេដមីនចិញ្ចក់បៃចិបោះសំដីយ៉ាងលោយបែបនេះថាចៅបងចាននេះចៅលួចចិត្តចាឲ្យថែមទាំងបានខមមិនបែបនេះថាចាអ្នកណាចង់បាន10,000ដុល្លារចាប់រាយការភ្លាមចា ជាត្បាល់ក្លឹមសារព័ត៌មានក្លាយនីនខ្ញុំបានជម្រាបជូនសមបញ្ជាត្រឹមហ្នឹងចាសសូមអរគុណសូមជម្រាបលី